មេដឹកនាំក្រុមហាម៉ាស់អ៊ីស្ម៉ាអែលហានីយេត្រូវបានធ្វើឃាតនៅក្នុងរដ្ឋធានីតេហ្រ៉ាននៅក្នុងប្រទេសអ៊ីរ៉ង់កាលពីព្រឹកថ្ងៃពុធម្សិលមិញនេះ In my speech in Congress a few days ago I mentioned three main tentacles of this axis of evil Hamas Houthis and Hezbollah មេក្រុមហាម៉ាស់អាយុ62ឆ្នាំត្រូវបានគេរាយការណ៍ថាត្រូវបានសម្លាប់ដោយគ្រាប់មីស៊ីលនៅម៉ោងប្រហែល2ព្រឹកបាទគឺជាម៉ោងនៅក្នុងស្រុកហើយបានឆក់យកជីវិតរបស់អង្គរៈរបស់គាត់ផងដែរក្រមសកម្មប្រយុទ្ធអ៊ីស្លាមប៉ាឡេស្ទីននិងឆ្មាំបដិវត្តអ៊ីរ៉ង់បានបញ្ជាក់ពីការស្លាប់របស់ហានីយេឆ្មាំនេះបាននិយាយថាវាបានកើតឡើងប្រមាណម៉ោងបន្ទាប់ពីគាត់បានចូលរួមពិធីស្បត់ចូលកាន់តំណែងរបស់ប្រធានាធិបតីថ្មីនៃប្រទេសអ៊ីរ៉ង់នេះអញ្ចឹងប្រទេសអ៊ីរ៉ង់នៅពេលនេះគឺមានប្រធានាធិបតីថ្មីបងប្អូនគឺគាត់បាហានីយេនេះគឺជាមេដឹកនាំរបស់ក្រុមហាម៉ាស់នេះបានចូលរួមនៅក្នុងពិធីស្បត់បាក៏ប៉ុន្តែប្រមាណម៉ោងក្រោយនៃការចូលរួមនៅក្នុងពិធីហ្នឹងបាគឺម៉ោង2ព្រឹកគឺគាត់ត្រូវបានធ្វើឃាតបាត់ទៅហើយបងប្អូនហើយការធ្វើឃាតទៅលើមេដឹកនាំហារីយេម្នាក់នេះហ៎បងប្អូនគឺត្រូវបានគេសន្មតថាអ៊ីស្រាអែលគឺជាអ្នកធ្វើក៏ប៉ុន្តែរដ្ឋាភិបាលរបស់អ៊ីស្រាអែលអត់បានអះអាងបាគឺគាត់ខាងអ៊ីស្រាអែលគឺអត់បាននិយាយថាខ្លួនជាអ្នកធ្វើទេគឺមិនបានទទួលខុសត្រូវនោះឡើយបាហើយបាននិយាយថាខ្លួនមិនធ្វើអត្ថាធិប្បាយទៅលើការស្លាប់របស់បាទមេដឹកនាំហារីយេនេះនោះទេបាទអញ្ចឹងគឺអត់មានខមមិនបាទអត់មានការបញ្ចេញមតិតាក់ទងទៅនឹងការស្លាប់នោះទេមន្ត្រីជាន់ខ្ពស់របស់ហាម៉ាស់លោកខាលីអាល់ហេយ៉ាបានប្រាប់សន្និសីទសារព័ត៌មាននៅក្នុងទីក្រុងតារ៉ាន់ដោយផ្ដាល់បាទគឺដោយស្រង់យកសម្ដីរបស់សាក់សីដែលនៅជាមួយនឹងហារីយេថាហានីយេត្រូវបានសម្លាប់ដោយមីស៊ីលមួយគ្រាប់ដែលបានបាញ់ចំគាត់ផ្ទាល់តែម្ដងបាទគឺនៅក្នុងផ្ទះសំណាក់ដែលគាត់កំពុងតែស្នាក់នៅបាទជាទូទៅនឹងហានីយេនេះបងប្អូនគឺគាត់ស្ថិតនៅក្នុងប្រទេសហ្កាតានោះទេហើយទួលនីតិរបស់គាត់នឹងគឺចូលរួមនៅក្នុងកិច្ចពិភាក្សាបាទដោយប្រយោលបាទមិនមែនឲ្យផ្ទាល់ទេគឺកិច្ចពិភាក្សាដោយប្រយោលដែលដឹកនាំបាទដោយអ្នកសម្របសម្រួលអន្តរជាតិបាទគឺនៅក្នុងនោះមានអាមេរិកផងដែរដើម្បីធានាបាទគឺដើម្បីនិយាយតាក់ទងទៅនឹងបទឈប់បាញ់នៅឯហ្កាសាបងប្អូននេះគឺជាទួលនីតិរបស់គាត់ឥឡូវនេះគឺគាត់បានស្លាប់បាត់ទៅហើយនៅក្នុងសេចក្តីថ្លែងការណ៍តាមទូរទស្សន៍កាលពីថ្ងៃបាទគឺកាលពីល្ងាចថ្ងៃពុធនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបេនជាមីនណាតានយ៉ាហ៊ូមិនបាននិយាយអំពីការធ្វើឃាតទៅលើហានីយេនោះទេប៉ុន្តែបានលើកឡើងថាថ្មីៗនេះអ៊ីស្រាអែលបានវាយលុកបាទយ៉ាងខ្លាំងទៅដល់សម្ព័ន្ធមិត្តរបស់អ៊ីរ៉ង់បាទក្នុងនោះគឺរួមមានហាម៉ាស់ហើយនិងហេសប៊ូឡាIn my speech in Congress a few days ago, I mentioned three main tentacles of this axis of evil, Hamas, Houthis, and Hezbollah. បាទលោកក៏បានព្រមានថាអ៊ីស្រាអែលនឹងឆ្លើយតបចំពោះការវាយប្រហារណាមួយនាពេលអនាគតគឺគាត់បាននិយាយថា We are prepared for any scenario and we will stand united and determined against any threat. Anybody who harms our country will die. Israel will exact a heavy price for any aggression against us from any arena. បាទគឺមានន័យថាយើងបានត្រៀមខ្លួនសម្រាប់ scenario ណាមួយហើយយើងនឹងរួបរួមបាននឹងបដិញ្ញាប្រឆាំងទៅនឹងការគម្រាមកំហែងណាមួយ Israel នឹងសងសឹកចំពោះការឈ្លានពានណាមួយប្រឆាំងទៅនឹងពួកយើងមិនថាការគម្រាមកំហែងនោះមកពីណាឡើយអញ្ចឹងនាយករដ្ឋមន្ត្រីរបស់អ៊ីស្រាអែលបាននិយាយឲ្យបងប្អូនគឺគាត់បានថា
ឲ្យតែមានការគម្រាមកំហែងអត់ខ្វល់ថាមកពីជ្រុងណានោះទេគឺឲ្យតែមានការគម្រាមកំហែងគឺខាងអ៊ីស្រាអែលនឹងធ្វើការវាយបកតែម្ដងបាទគឺអត់ទុកចោលអត់នៅស្ងៀមនោះទេបងប្អូនក៏ប៉ុន្តែការនិយាយតាមទូរទស្សន៍របស់គាត់កាលពីល្ងាចថ្ងៃពុធម្សិលមិញនេះហ่าបងប្អូនគឺអត់បានលើកឡើងតាក់ទងទៅនឹងការស្លាប់របស់មេដឹកនាំបាហាម៉ាស់នោះទេអត់បាននិយាយតែម្ដងអញ្ចឹងបាទគឺការស្លាប់នេះក៏មិនទាន់ដឹងនៅឡើយទេថាអ្នកណាគឺជាអ្នកសម្លាប់ឲ្យប៉ិតប្រកបបាទគឺអត់មានភស្តុតាងនោះទេបាទហើយការធ្វើឃាតនេះហ่าបងប្អូនគឺកើតឡើងតិចជាង24ម៉ោងបន្ទាប់ពីអ៊ីស្រាអែលបាននិយាយថាខ្លួនបានសម្លាប់មេបញ្ជាការយោធាជាន់ខ្ពស់បំផុតរបស់ Hezbollah នៅក្នុងការសងសឹកបាទចំពោះការវាយប្រហារដោយផ្ទាល់បាទគឺដោយរុកកែតដ៏សាហាវនៅក្នុងតំបន់ Golan Heights បាទដែលបានកាន់កាប់ដោយអ៊ីស្រាអែលបាទអញ្ចឹងគឺអត់ដល់24ម៉ោងនោះទេបងប្អូនក៏មានព័ត៌មានក៏មានដំណឹងដល់ភ្នាក់ផ្អើលថាមេដឹកនាំរបស់ក្រុមហាម៉ាស់នេះត្រូវបានសម្លាប់ផងដែរក៏ប៉ុន្តែដូចគ្នាណាបងប្អូនមួយគឺខាងអ៊ីស្រាអែលទទួលស្គាល់ថាខ្លួនបានធ្វើតែមួយទៀតនេះបាទចុងក្រោយនេះគឺការស្លាប់របស់មេដឹកនាំក្រុមហាម៉ាស់នេះគឺខាងអ៊ីស្រាអែលអត់បាននិយាយថាខ្លួនបានធ្វើនោះទេបាទហើយ Hezbollah បានបញ្ជាក់ថាមេបញ្ជាការយោធាជាន់ខ្ពស់ដែលមានឈ្មោះថា Fuad Sugar បាទត្រូវបានសម្លាប់ដោយការវាយប្រហារតាមអាកាសរបស់អ៊ីស្រាអែលនៅជាយក្រុងប៉េរូនៅក្នុងនោះគឺមានមនុស្ស7នាក់ត្រូវបានស្លាប់ហើយ78នាក់ក៏បានរងរបួសផងដែរនៅក្នុងការវាយប្រហារនៅក្នុងទីក្រុងប៉េរូគឺនៅក្នុងប្រទេសលីបង់នេះឯងបងប្អូនបាទមេដឹកនាំកម្ពូលអ៊ីរ៉ង់បាទគឺអាលីខាមីណេបាននិយាយបាទគឺបានសន្យាថានឹងដាក់ទណ្ឌកម្មយ៉ាងធ្ងន់ធ្ងរនឹងសងសឹកអ៊ីស្រាអែលចំពោះការធ្វើឃាតដែលបានកើតឡើងនៅក្នុងអំឡុងពេលដែលធ្វើដំណើរទស្សនកិច្ចរបស់លោកហានីយេទៅកាន់ទីក្រុងតេហ្រ៉ានបាទសម្រាប់ពិធីសម្ពោធប្រធានាធិបតីថ្មីរបស់ប្រទេសអ៊ីរ៉ង់នេះការធ្វើឃាតនេះបានទាក់ទាញការថ្កោលទោសពីប្រទេសរុស្ស៊ីហើយនិងទួរគីដោយទីក្រុងមូស្គូបានចាត់ទុកថាគឺជាcompletely unacceptable political killing គឺមានន័យថាការសម្លាប់ដែលមិនអាចទទួលយកបានតរតែសោះនៅក្នុងវិវាទនយោបាយប្រទេសកាតាក៏បានថ្កោលទោសការសម្លាប់នេះផងដែរដោយបានហៅវាថាគឺជាចំនួនកើនឡើងដ៏គ្រោះថ្នាក់ហើយនឹងរំលោភលើច្បាប់អន្តរជាតិបាទអញ្ចឹងព័ត៌មាននេះគឺបងប្អូនបានឃើញហើយការស្លាប់របស់ហានីយេនេះគឺកើតឡើងនៅពេលដែលមានភាពតានតឹងកាន់តែខ្លាំងឡើងនៅឯបស្ចិមបូព៌ាជាមួយនឹងការប៉ះទង្គិចគ្នាជាបន្តបន្ទាប់រវាងអ៊ីស្រាអែលហើយនិងក្រុមហាម៉ាស់នៅឯតំបន់ហ្គាហ្សាបាទវាក៏បានធ្វើឲ្យមានភាពស្មុគស្មាញទៅដល់ការចរចាបត់ឈប់បាញ់នៅឯហ្គាហ្សាផងដែរបងប្អូនដោយសារតែនៅពេលនេះហានីយេគឺត្រូវបានសម្លាប់បាទគឺបានស្លាប់បាត់ទៅហើយបាទគឺគាត់ត្រូវបានចាត់ទុកថាគឺជាតួអង្គដ៏សំខាន់ម្នាក់នៅក្នុងកិច្ចចរចាទាំងអស់នេះហ่าបងប្អូនដែលអាចឈានទៅដល់បត់ឈប់បាញ់រវាងអ៊ីស្រាអែលហើយនិងហ្គាហ្សាបាទគឺជាមួយនឹងពួកហាម៉ាស់ហ่าបងប្អូនក៏ប៉ុន្តែឥឡូវនេះគឺគាត់បានបាត់បង់ជីវិតបាត់ទៅហើយយើងមិនដឹងថាតើថ្ងៃក្រោយគឺនឹងមានរឿងអ្វីកើតឡើងទៀតនោះទេបាទគឺធ្វើឲ្យនៅពេលនេះអ៊ីរ៉ង់ថានឹងធ្វើការសងសឹកបាទដោយសារតែការស្លាប់របស់បាហានីយេនេះឯងបាទគឺជាមេដឹកនាំរបស់ក្រុមហាម៉ាស់នេះអញ្ចឹងព័ត៌មានថ្ងៃនេះគឺមានប៉ុណ្្នឹងហើយបងប្អូនយើងចាំជួបគ្នានៅវីដេអូក្រោយបងប្អូនអាចរៀនវិនិយោគនៅលើគេហទំព័រ camoslife.com ឬក៏ app camoslife academy